ជាសត្វបាត់ភ័យទៅបានដល់ហើយនៅដោយជាសត្វបាត់សេចក្តីសោទៅឡើងសូមផលនៃចិត្តដែលជ្រះថ្លាក្នុងត្រៃណោផលនៃចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់សូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសច្ចមុនីសម្ពុទ្ធទ្រង់ត្រាស់ថាណដ្ឋិសន្តិបរាំងសុខំពុំមានសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយសូមអនុមោទនាសូមអនុមោទនាប។